នៅក្នុងធម៌ព្រះអង្គព្រះអង្គសម្ដែងថាធម៌7ដែលនាំឲ្យស្ថាប័ននឹងរឹងមាំមិនដួលរលំទី1គឺប្រជុំគ្នារឿយរឿយទី2ព្រមព្រៀងគ្នាអនុវត្តតាមការប្រជុំហ្នឹងកុំឲ្យប្រជុំចេះដល់ចេញទៅធ្វើអញ្ចោះកើតទេទី3ព្រះអង្គឲ្យយើងគោរពច្បាប់អ្វីដែលមានជាធរមានហ្នឹងគោរពតាមគោលការណ៍ហ្នឹងទី4ព្រះអង្គឲ្យកុំឲ្យធ្វើបាបអ្នកទុនខ្សោយដែលព្រះអង្គលើកយករឿងហ្នឹងមកដោយសារព្រះរាជាពីដើមហ្នឹងតឡើងគ្រងរាជឡើងធំអញដើរយកប្រពន្ធគេហ្មងកូនកំមុំគេអាណាស្អាតអញយកហើយព្រះអង្គដឹងថាបើនគរហ្នឹងស្ដេចហ្នឹងទៅធ្វើបាបស្ត្រីទួនខ្សោយអញ្ចឹងគេគេខឹងគេអាចនឹងធ្វើបាបវិញអញ្ចឹងកុំឲ្យធ្វើបាបអ្នកដែលទុនខ្សោយស្ត្រីដែលទុនខ្សោយហ្នឹងហើយនឹងទី5ឲ្យគោរពស្ដាប់អ្នកដែលមានបទពិសោធន៍ជាចាស់ទុំទី6ឲ្យចេះធ្វើទានគោរពបូជាចំពោះសមណៈព្រាហ្មណ៍ភាសាភាសាពុទ្ធអង្គអឺដោយសារនៅក្នុងសង្គមមួយហ្នឹងវាត្រូវមានបុគ្គលណាមួយដែលដែលជួយបង្រួបបង្រួមហើយពុទ្ធអង្គដឹងថាប្រសង់សមណៈព្រាហ្មណ៍អ្នកបួសនេះអាចនឹងនិយាយឲ្យគេបង្រួបបង្រួមនិយាយឲ្យគេស្រឡាញ់គ្នាអញ្ចឹងណាបងប្អូនណាអញ្ចឹងព្រះអង្គថាបើព្រះរាជាហ្នឹងចេះទំនុកបំរុងគោរពចំពោះព្រះអរហន្តសមណៈព្រាហ្មណ៍ហ្នឹងស្រុកទេសហ្នឹងនឹងបានចម្រើនហើយនឹងមួយទៀតទី7គឺគោរពចំពោះទេវតាថាបើព្រះរាជាហ្នឹងគោរពបូជាចំពោះទេពរៈអ្នកថែរក្សាស្រុកទេសហ្នឹងទេពរៈអ្នករក្សាស្រុកទេសហ្នឹងនឹងជួយថែរក្សាព្រះរាជានឹងវិញ។